ៅដែលលោកអ្នកសម្រេចចិត្តផ្ដាច់គម្រោងសេវាណាមួយខាងលើគម្រោងនោះនឹងត្រូវអស់សុពលភាពដូច្នេះដើម្បីផ្ដាច់សូមចុចកាយ1200ទ្រូងជ្រូករួចចុចបញ្ជូនហើយចុចលេខ2បន្ទាប់មកសូមរើសេវាដែលលោកអ្នកចង់ផ្ដាច់ប្រសិនបើលោកអ្នកចង់ផ្ដាច់សេវា Digital សូមចុចលេខ1រួចហើយចុចលេខ1ម្ដងទៀតដើម្បីបញ្ជាក់លោកអ្នកត្រូវចាំថាមុនធ្វើការតបជួបសេវាកម្មណាមួយគប្បីមានការប្រុងប្រយ័ត្ននិងពិនិត្យឲ្យបានច្បាស់លាស់ហើយមុនពេលបញ្ចូលទឹកប្រាក់ដើម្បីភ្ជាប់គម្រោងឬសេវាកម្មផ្សេងផ្សេងកុំភ្លេចបិទអ៊ីនធឺណិតជាមុនផងជៀសវាងការកាត់ទឹកប្រាក់ជាស្វ័យប្រវត្តិតទៅទៀត។